អត់នៅមកកន្លែងនេះដោវាយលឿនហើយឈរវាយនៅមកកន្លែងអញ្ចឹងនៅបលែងនេះលេយូតិចអលីបាច់តោះទេបាច់តោះទេបលែងនេះលេយូតិចទៅប្រហែល30នាទីទេ